ពាក្យខ្មែរយើងគេថាមាសសុទ្ធមិនខ្លាចភ្លើងហើយញាតិញោមពុទ្ធបរិស័ទធ្លាប់លើអញ្ចឹងអាត្មាបើនិយាយអំពីមាសសុទ្ធហ្នឹងយើងដឹងហើយថាមាសហ្នឹងគេតែងតែដុតវាចម្រាញ់វាគេថាមាសហ្នឹងមិនដែលខ្លាចភ្លើងវាតែងតែលើងដុតហើយយ៉ាងណាក៏មាសមិនខ្លាចដែរពីព្រោះថាគេដុតយកអាកំអែលយកអីគេយកតែមាសសុទ្ធទេ ຈັ່ງມີຫັ້ນມັນໄດ້ຄ້າຍພືງໃຫ້ແຕ່ເບີໃນເຈິງໃນເຈິງໃນក្នុងການຮູ້ນៅປະຈໍາថ្ងៃນັ້ນໂດຍເຈິງນັ້ນຖືນໍາເພືອລໍເຈິງສະມາຕຽນສັນຫຼືກໍຖ້າຈິມມະນຸດລໍຈິມມະນຸດສຸຈະລິດຈິມມະນຸດປະປັດລໍໄດ້ກາຍວິຈາຈັດຈັ່ງເບິດໂຕໃບຈະແນ່ດໍຕີກິຈາດເບິດໂຕໃບຈະແນ່ດໍຕີກິຖ້າອ້ອຍຢ່າງນັ້ນຄືຖ້າມັນໄດ້ຄ້າຍໃຫ້ປີປ່ວຍປີປ່ວຍເຈິງ bạn thưa nó sẽ cái đây là chỉ tràn chẳng bạn bị mày dương tham miết sót mình khai lạch lớn á nè nè pro cái nào bây giờ thưa nó bơ là o thưa sẽ cái đây là o chẳng thấy tụ bây giờ là na tha cái đó đôi chỉ bây giờ mà sam phật rồi đấy bọn cái chào bọn mình tên này nhiều nè chào bọn đôi niên mẹ nước bạn từ chào bọn trong cái lạnh cái đào vong tây sơn tại mình đó thà bọn nước bàn và prat นั่นอสทอมไอ้ជាមួយនាងរហូតដល់មានកូនឯនេះតែប្រពុតព្រះអង្គមិនបានខ្លាចទេរហូតដល់ពពួកទេវតាមិនអាចទ្រាំបានបានិមិត្តធ្វើជាកណ្ដុលកាត់ដុំឈើដែលធ្វើជាកូននឹងធ្លាក់មកឲ្យមហាជនវាយនាងនឹងទៅអានឹងដេញនាងនឹងអានោះដោយសារតែថាប្រពុតនោះព្រះអង្គមិនខ្លាចត្រង់អ្នកដតីគេចោតយ៉ាងណាយ៉ាងណាទេ យ៉ាងណាមិញយើងក៏អញ្ចឹងដែរបើសិនណាយើងធ្វើនៅអំពើល្អហើយយើងធ្វើសេចក្តីល្អហើយរឿងអីដែលត្រូវខ្លាចអ្នកដតីនោះមែនទេខ្លាចតែយើងមិនធ្វើនៅអំពើល្អតាយើងធ្វើនៅអំពើអាក្រក់ទៅតែយើងខ្លាចដូចជាមាសអញ្ចឹងតែគេចម្រាញ់គេយកចម្រាញ់យកតែមាសតាអាមិនទិលរបស់មាសគេមានយកអីឃើញទេនឹងយ៉ាងណាមិញយើងក៏អញ្ចឹងដែរបើយើងធ្វើល្អហើយអីហើយនឹងដេកញញឹមសង្ឃឹមទៅអ្នកដតីគេថា អ្នកដតីគេរិះគន់យ៉ាងម៉េចអានឹងវាជារឿងរបស់គេហើយបើថាបើគេរិះគន់ចំណុចណាដែលយើងខុសយើងកែខ្លួនទៅទៀតកាន់តែល្អអានឹងយើងអញ្ញឹមទុកណាហើយកុំខ្លាចអ្នកដតីត្រង់គេដែលយើងធ្វើនៅអំពើល្អដូចប្អូនប្អូនខ្លាចដែរធ្វើបុណ្យកឋិនអីពីក្មេងឃើញណាអំពើល្អហ្នឹងសេចក្តីល្អរបស់យើងមានយើងតែខ្លាចទៅអីឃើញណាធ្វើបុណ្យកឋិនទូលត្រៃទូលអីគឺថាបានតា ហើយកុំចេះតែជឿហៅតែមែងគល់ភ្នាក់ផ្អើលអោទូកឋិនវាក្មេងរហូតស៊ីមិនបានទេអានឹងខ្លាចទេយើងអត់យើងអត់ទទួលស្គាល់ថាសេចក្តីបរិសុទ្ធរបស់យើងនឹងយើងធ្វើសេចក្តីល្អនឹងគឺជាសេចក្តីបរិសុទ្ធរបស់យើងអញ្ចឹងសេចក្តីល្អនឹងគឺថាមិនអាចសាបសូន្យមិនមែនចេះតែទៅតាមពាក្យគេថានឹងនាំឲ្យអន្តរាយនាំឲ្យអាភ័ព្វនាំឲ្យអត់ទេឃើញទេអញ្ចឹងកុំខ្លាចហើយយើងធ្វើជាមាសយើងធ្វើសេចក្តីល្អនឹងវាប្រៀបបីដូចជ
nông ca thưa hay cùng cùng khai nợ tây kỳ đi con bởi dương thưa lo khai tự dương thưa cọ tề đại dương khai chẳng xong bột bọt sạch chả thà là ăn mồ tân